เติ่งเมืองโนเนียงเติ่งเมืองตลาดได้ลังเตรึงเอ้ยบะปนน้อยตามไว้ปะใดไว้ตือเอ้ยไว้มาแบงกะลออัดตักไตรประปนน้อยไว้ปะใดแบงกะบ้าปัมใบเทรเมย์เมย์เมย์มาชุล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 เอ็มคานอันพงชุลเลยชุลชุลชุลเว้ยฮัดไอ้บัดไอ้เธอจังดักខ្ញុំធ្វើຫມាច់ហងខ្ញុំប្រាប់ហើយការនៅផ្ទះមែនទេខ្ញុំប្រាប់ហើយថាមកក្រៅអូខេមកចោះមកច្រៀងជាមួយពូម៉ាក់អីក៏មកចោះតែហាមអត់ឲ្យមានអ្នកណាមកអង្គុយចិត្តទេហើយមិនបានធ្វើអញ្ចឹងដាក់ខ្ញុំហាបោះបោះអាគ្រឿនទេខ្ញុំមកទៅអញ្ញាអញ្ញាអញ្ចឹងខ្ញុំប្រាប់ហើយណាអត់ចេះស្រឡាញ់គ្នាទៅអាគ្រឿនវាស្លូតទេកុំឲ្យវានៅម្នាក់ឯងអញ្ចឹងបាទបងបាទបាទបាទហ្នឹងហើយស្រឡាញ់គ្នាកុំចេះឆ្លោះគ្នារឿងបងជាមួយប្រពន្ធបងនេះស្មោះត្រង់អូយដូចក្បីឲ្យចេកមែនតើបងស្រីបងអូនខ្ញុំស្រឡាញ់ទេចេះដឹងណាអារឿងគេហ្នឹងហើយលឺអត់លឺអត់ណាលឺអត់លឺអត់បងគាត់ប្រាប់យើងគាត់ណែនាំយើងគាត់ចង់យើងល្អឲ្យយើងស្រឡាញ់គ្នាទេស្រឡាញ់គ្នាឯងគាត់មកគាត់មកតែជ្រៀងគាត់មិនដែលវិវលទេវិវលទេហ្នឹងចឹងយល់ចិត្តអញផងហើយស្មានណាទៅទៀតទៅលោហើយហើយឯងគូគៀកគៀកម្លេះណែហើយទៅគៀកគៀកទៅល្បងគេគុំមកចេះលោកបាត់ហ្នឹងចង់បានឋានឲ្យស្អិតស្អិតទៅរឿងគេទេហើយទៅផ្ទះមួយអញតើចឹងណាទៅទៀតម៉ាក់គឺហេងនាវីជីវិតកំរត់ឲ្យបងចាញ់ទៅហេងចាឆ្ងាយចុលពើឲ្យនៅកំព្រីហេងដំណក់ទឹកភ្នែកជ្រៃក្តីវេទនីបងលីសិនហើយណាចុះឯងរណៃអងជ័យមែនអត់ឯងខ្លាចបងធ្វើអីបងមនុស្សខ្លួនមួយអូនចង់ជ្រឹងទល់ភ្លឺអត់មានណាមកតាមផងជឿតបងគឺប៊ូហ្វេជូនឯងតែម្ដងអីមែនណាថោកទៀតមែនណាអាចរកថោកហ្នឹងកែម្លងហ្មងណាខ្លួនក្រអីហាមសើយកស្រីមកអង្គុយក្បែរមិនមិនមើលចរិតមេខ្លះផងនេះមេលុយក៏មានផ្ទះក៏មានឡានក៏មានហើយចរិតឡើងថ្លៃធ្នូហើយធ្វើការជាមួយរាប់ឆ្នាំអត់មានមើលគំរូខ្លះទេហ៎បោះមេទេបោះមេតាច្បាស់មកអញមកមកអូនឯងបងប្រាប់អូនឯងទៅចឹងហ្នឹងណាបោះខ្ញុំនេះបោះខ្ញុំឲ្យខ្ញុំខ្ញុំមើលថែមេមកមួយមេអញ្ចឹងអត់ចង់ឲ្យមេសុបាយតោះយើងជួយគាត់អូនឯងមើលគាត់បានល្អណាអូនមើលទេហើយមេគាត់ងាកបានមកដល់កំសាន្តចេះទេគាត់រវល់ការងារគាត់ណាចឹងអូនឯងទៅចេះមើលថែគាត់ថ្នាក់ថ្នងគាត់គាត់បានសុបាយទៅវាបានទាំងលុយបានទាំងបុណ្យអូនឯងយល់ទេហើយប្រាប់ប្រមាណដងកូនប្រាប់ប្រមាណដងអត់ចេះធ្វើការសោះហឹមស្មានណាបានប្រកាច់ទៅទៀតប្រទេសហេបងឯងទៅអូមេឯងទៅមុនទៅទៅមុនទៅតើមានឯងផ្សាយចុងខ្ញុំមិនចឹងទេណាហើយចាំដឹងម៉េចរឿងមេសោះអើរឿងមេក៏អត់ចេះដឹងម៉េចហេទៅជាមួយគ្នាទៅមើលមានឯងនៅនឹងបានប៉ុណ្ណាមេអត់អីទេអញមើលថែអត់អីមិនបើខ្ញុំអ្នកមើលថែមានឯងមានឯងនៅមិនកើតអញមើលថែខ្លួនឯងបានហើយទៅខ្ញុំនៅដែរម៉េចប៉ុនមិនជាទៅតែណាហើយមិនទៅមួយប៉ុនឯងមកញ៉ាញ់ញ៉ៃមួយអញនេះអត់ដូចគ្នាទៅចិត្តទេអញ្ចឹងបោះអញណានែវើយអញមែនចោលទេលួចគេថាមិនមែនចោលទៀតនេះអាចោលមកសៀតមិនក៏ឯងថាអញនែវើយមកទៀតហើយវៃអញ្ចឹងរៃមិនប្រាប់អញផងពីក្រោយខ្នងអញមើលមិនឃើញមែនហើយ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 អឺឥឡូវដូចបងប្រាប់អូនឯងចឹងអូនណាអូនឯងប្រាលេប្រភេទអីពួកអូនឯងសស្អាតអញ្ចឹងអីលេលេហ្នឹងលក់ឲ្យបងបងយកទៅឲ្យពុនបងលៀបអឺបងនេះចង់ឲ្យប្រពន្ធបងប្រពន្ធបងស្អាតយល់ទេឲ្យតែសាច់សអញ្ចឹងអស់ម៉ានក្តោចទិញឲ្យប្រពន្ធបងណាខ្ញុំមិនឯងលក់លេទេខ្ញុំលក់ស្បែកជើងតើលក់លេលក់លេបងឯងលក់លេអូនណា
ลุเล่เอาลุเล่ดิบองตามรถไอ้ยูไว้ประมาณแค่เฮ้ยนั่งตามแต่ตามเฟซบุ๊กตามออนไลน์อันเคยไอ้ลุ้งตามตอนห้างอันเคยมันเคยนั่งไอ้นั่งอ่ะให้กูวิ่งใจตอนไอ้ยืนมาแล้วมาทำไมจะโจ้เรื่องแรงดิยัยตู้กลางเงี้ยสอบไงคือดำไปเต่าปุ่นดีเอาเต่าปุ่นสะอาดแล้วบองส้มบองนะไอ้คือลุ้งอะไรไอ้เรียบร้อยไอ้เอาปุ่นบองเต่าบองจังไอ้ปุ่นบองสะอาดนะคนไอ้กรุบกรุบคือจังไอ้ปุ่นกรุบกรุบคือสะอาดโอ้ยจวงกายยืนจอลกลางเงี้ยได้คืนหนอนั่งเลยเด้อเต่าบองไม่ก็อาญาได้โอนคุยจัดบองปีนั้นอาเจนแขวบ้านบองเจนเก่าเต้เฮ้ยตังเบตังก้อนเว้ยบากาซูการ์ฟรีเนี่ยมีนจำนวนตึงนมไอ้ก็อาจเปิลกำลังบานบากาเลิฟเฟสเยะเปิลกำลัง